សិល្បៈលបៈអ៊ីសលបៈគុណខ្មែរជាកេរ្តិ៍ដំណែលពីដូនតាមានប្រវត្តិយូរលងមានប្រវត្តិដ៏អស្ចារ្យសិល្បៈខ្មែរគុណរឡំក្នុងលោកាប្រទេសជាឆ្នាក្នុងលោកតែក៏ទទួលសារថាយខ្បាច់គុណខ្មែរខ្លាំងសវាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនថ្មីថ្មីពី Channel YouTube Pradal KH ឬក៏គុណខ្មែរ Pradal ដែលមានវត្តមានខ្ញុំបាទខាត់ស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel ក៏មានវត្តមានវិលត្រឡប់មកវិញដូចគ្នាហើយយន្តតាមមិនឆ្ងាយពីវិស័យកិលាជាតិកម្ពុជាជាវិស័យគឺគុណខ្មែរតែម្ដងដើម្បីលោកយំមកអានជួយរៀបចែកជូនប្រិយមិត្តសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel YouTube ប្រដាល់ KX យើងខ្ញុំបើប្រិយមិត្តមានជាការពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីជាបន្តបន្តតទៅទៀតនោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាន បាទកម្មវិធីថ្មីថ្មីក៏ដូចជាវីដេអូល្អៗនៅក្នុងដៃពុកម៉ែបងប្អូនព្រ្លៀមព្រ្លៀមឲ្យតែមានអ៊ីនធឺណិតនៅថ្ងៃនេះយើងមានជារឿងរ៉ាវពីរដែលតាក់ទងទៅនឹងក ලා ករអថៃរដ្ឋីនឹងធឿនធេរាឡាវចត្រានឹងផលសុភ័ណ្ឌដូច្នេះកុំឲ្យខានពេលពលិយយូរប្រិយមិត្តអោកគ្នាយើងចូលទៅសាច់រឿងបាទទីមួយមុនឲ្យដូចតទៅបាទដូចតទៅ ឡាវចត្រាបានផ្ដាល់ប័ណ្ណសម្ភារដល់បណ្ដាញសារព័ត៌មានក្នុងស្រុកមួយដោយកីឡាករឡាវចត្រាបាននិយាយថាបើអាចចង់សាវាយរុំអំបោះចៅជាមួយនឹងកីឡាករផលសុផាន់ម្ដងហើយសម្រាប់ការប្រកួតនៅថ្ងៃទី25ខែកក្កដាឆ្នាំ2021នេះឌីចេត្រាធានាថានឹងល្អមើលឡាងទៅគឺដឹងតែវាយហើយពលរដ្ឋថាការប្រកួតត្រឹមតែ3ទឹកតែប៉ុណ្ណោះ អញ្ចឹងប្រិយមិត្តទាំងអស់គ្នាតកតងទៅនឹងឡាវចត្រាប្រិយមិត្តបាទឡាវចត្រានៅក្នុងអាជីពរបស់គាត់ដើរវាយរុំបបទេតែផលសុភ័ណ្ឌធ្លាប់បាទផលសុភ័ណ្ឌណោះបាទផលសុភ័ណ្ឌក៏ធ្លាប់ទៅដែលគាត់ពេញទៅវាយនៅសង្វៀន Thai Fight បាទកាណូដូចជាប៉ះខ្លាចាស់សានឆៃបាទវាយរុំបបប្រិយមិត្តណ៎វាយរុំបបកាណូលទ្ធផលនៃការប្រកួតបាទផលសុភ័ណ្ឌ អើត្រូវសានឆៃវាយសម្រាប់នៅសង្វៀន Thai Fight ។តេតតងតំណឹងលើកចត្រាការត្រៀមខ្លួនរបស់គាត់គាត់ថាបានបានល្អប្រិយមិត្តតែអ្វីជាការប្រួយបារំងគឺលម្អឺនីកាវាយចាញ់។នៅលម្អឺនីកាវាយចាញ់។អញ្ចឹងតេតតងតំណឹងរឿងរាវនេះប្រិយមិត្តទាំងអស់គ្នានៅថ្ងៃទី25មានការរៀបចំប្រតិការប្រដាល់គុណខ្មែរ All Star នៅក្លឹបបានយុគដ្ឋានអង់គ្លេសរបស់លោកគ្រូសានណេលីត ហើយអាមានការអធិប្បាយដោយបាទលោកគឹមសុងជាមួយនឹងแอดมินទីទីប្រជាមတ်បហើយជាស្គាល់ហើយបាទបហើយជាស្គាល់ហើយពួកគាត់សត់ផ្សឹងតែជាអ្នកនិយមគ្រប់ត ्रोल វិស័យកីឡាប្រដាល់គុណខ្មែរបាទវិស័យកីឡាប្រដាល់គុណខ្មែរអញ្ចឹងតធតួងទៅនឹងការប្រកួតនេះប្រជាមတ်បានសត់ផ្សឹងតែជាគូល្អមើលតែម្ដងបាទមានអេលីតភកដីប៉ះឡុងចិនបាទដោហើយអេលីតភកដីត្រូវជួបឡុងចិន លៅចត្រាជួបជាមួយនឹងផលសភ័ណ្ឌខំក្លានាងត្រូវជួបជាមួយនឹងកីឡាករសារ៉ាដេតកីឡាករមៀមមាសខេតបន្ទាយមានជ័យខឹមបូរ៉ាត្រូវជួបជាមួយនឹងកីឡាករអេលីតចម្រើនវ៉ាវសុតសង់តែជីគូល្អមើលប្រេមបាទសុតសង់តែជីគូល្អមើលអញ្ចឹងនៅថ្ងៃទី25នេះបាទ website game ណាកាភ្នល់ប្រដាល់អីគេហៅថាលក្ខណៈស្របច្បាប់បាទណា ក៏មានគូនឹងចូលនៅក្នុង website នឹងដែរបាទ website នឹងដែរតែខ្ញុំបាទអត់អាចបានលំអិតជួនបានទេដោយសារតែយើងដឹងស្រាវាយបាទការលេងល្បែងនេះខ្ញុំមិនមានចំណាប់អារម្មណ៍ទេអញ្ចឹងប្រិយមិត្តបងសិនយចង់អីអាចតកតងទៅខាងគេផ្សេងទៅបាទគាត់នៅខ្ញុំជំរាបជូនថាមានមាននៅក្នុង website game ហ្នឹងអញ្ចឹងតាកតងតឹងកីឡាករឡាវចត្រាផលសំផនប្រិយមិត្តបាទគូនេះធ្លាប់ប៉ះគ្នា កំឡុងឆ្នាំ2017 2018ប្រិមត្តបាទធ្លាប់ប៉ះគ្នាកំឡុងឆ្នាំហ្នឹងហើយការប្រកួតគឺការប្រកួតបាទដណ្ដើមខ្សែក្រវាត់បាទខារបាយកាលនោះឡើងយុត្តរាវាយអផលសុភ័ណ្ឌបៃតនៅក្រោមភ្នែកប្រិមត្តបាទខាងឆ្វេងអឺកាលកាលនោះបើតាមខ្ញុំចាំប្រិមត្តណាបាទការប្រកួតប្រព្រឹត្តទៅមិនទាន់បាន1នាទីផងបាទឡើងយុត្តរាវាយឲ្យផលសុភ័ណ្ឌបៃតហើយផលសុភ័ណ្ឌបានវាយឲ្យឡើងយុត្តរាហ្នឹង បាទបាយច្មោះហុយឈាមដូចគ្នានិយាយរួមទៅគូនេះគឺគូសងសឹកផងហើយជួបគ្នាតនីជួនហើយមួយវិញទៀតកីឡាករបាទកម្ពុជារបស់យើងសានរ៉ាដេតជាមួយនឹងខាំក្លានៀងបាទគូនេះក៏គូសងសឹកដែរគូសងសឹកទៀតអញ្ចឹងសតតគូសងសឹកប៉ះគូសងសឹកហើយតនីជួនខាងល្អមើលមកប្រិយមិត្តបានល្អមើលចំរអាមកសាច់រឿងទៀតប្រិយមិត្តទាំងអស់គ្នាធានតទៅនឹង បាទកំពូលអ្នកប្រដាល់គុណខ្មែរកាឡូ70ដល់73គីឡូក្រាមអ្នកលេងពូថៅដៃបាទធឿនធារាអ្នកប្រៃវែងប្រកាសចង់ឲ្យអ្នកគូកងរៀបចំអ្នករូបខ្លួនឲ្យបានសោកសឹកនិងកដាប់ដៃយោយួរភ្នំឈូនរិទ្ធីមកដល់ទៀតអាយយោយបាទហើយបាទលេងហើយប្រិមတ်ណែលេងហើយ អញ្ច <irgendw carbono> ឹងឥឡូវនេះធุนធិរាប្រកាសប្រកាសថាខ្ញុំចង់វាយជាមួយនឹងថៃរធិម្ដងទៀតណាវាយម្ដងទៀតហើយវាយនេះគឺជាលក្ខណៈសងសឹកបាទណាលក្ខណៈសងសឹកហើយប្រិយមិត្តគិតបែបណាដែរបើសិនជាថៃរធិនិងធุนធិរាប្រកាសឲ្យបានជួបគ្នាម្ដងទៀតប៉ិបមែនតើប្រិយមិត្តគិតថាថៃរធិនៅតែឈ្នះធุนធិរាទៀត ឬក៏ធឿនធិរាអាចនឹងមានសង្ឃឹមឈ្នះលឺថៃរដ្ឋាភិបាលក៏តែធឿនធិរាក៏ជ្រូលហ៊ូហែតកុំអីក៏ពិបាកដែរថៃរដ្ឋាភិបាលគេហៅថាបដោនរណាច្បាស់នឹងគេហៅថាច្បាស់ហើយលឿនជាងបាទអ្នកនឹងហើយដែលមានភ័យរយនៅក្នុងការឈ្នះយើងនឹងស្រាប់ហើយដៃថៃរដ្ឋាភិបាលគឺលឿនជាងដៃធឿនធិរាហើយថៃរដ្ឋាភិបាលក៏ត្រូវធ្ងន់ដែរពេលទៅជួបធឿនធិរាគូនេះប្រិយមិត្តបងប្អូនយើងច្រើននៅលើបណ្ដាញសង្គមប្រកាស បាទប្រកាសថាអឺមិនចង់ឲ្យជួបគ្នាទៀតទេណាបាទប្រកាសថាមិនចង់ឲ្យជួបគ្នាទៀតទេណាប្រិយមិត្តអញ្ចឹងតកតងតឹងកីឡាករបាទកម្ពុជាបាទកីឡាករកម្ពុជានឹងកម្ពុជាឃើញថាមានតែគូនេះទេនៅពេលបច្ចុប្បន្នតែវាយគ្នាល្អមើលបាទក៏ក្រៅគោះការស្មានប្រិយមិត្តអូយបាទម៉ັງផឹកណាផឹក និយាយពីកែងវិញនិយាយមកព្រៃមាត់បើថាពាកចាស់ណានិយាយភាសាសាមញ្ញអាវៃមកកៃអាយ៉ាស់កោអាជាពីឥឡូវណាឃើញណាពាកចាស់ព្រៃមាត់បាអានឹងពាកគេហៅថាពាកត្រង់ត្រង់និយាយត្រង់ត្រង់បាទនិយាយត្រង់ត្រង់អញ្ចឹងព្រៃមាត់ទាំងអស់គ្នាតេកតងតំណឹងបាទរឿងរាវនេះបងប្អូន បាទចូលរួមបាទខមមិនម្នាក់មួយផងហើយបើលើកទៅលើលួត្រូវត្រង់បកាណាមួយក៏សំខាន់តែអភិទោសហើយគូនេះប្រិយមិត្តអាចនឹងជួបគ្នាម្ដងទៀតតាមការគ្រងទុកបាទតាមការគ្រងទុកហើយខ្ញុំនៅតែបាទគិតដដ ael ថាជើងខាងគុណខ្មែរតាំងពីរូបនេះនឹងត្រូវជួបគ្នាបាទគាត់ថាយូរវិញឆាប់តែប្រហែលហ្នឹងណាប្រិយមិត្តណា បាទហើយតាមការពិតទៅគាត់មានឈ្មោះបាទប្រកួតនៅក្នុងដើមខែ8ទៀតបាទនៅក្នុងព្រឹត្តិការណ៍មួយដំណើមលួយធំក៏ប៉ុន្តែឥឡូវនេះគឺមានរបូសងខាងអញ្ចឹងអាចប្រកួតបានស្ដាយមែនតើប្រិយមិត្តបើសិនជាគាត់អាចមានបញ្ហារបូហើយអាចជួបប្រកួតគ្នាបានទៀតអូហូយប្រិយមិត្តហើយបាទມັນដឹងជាក៏ក្រៅដល់កម្រិតណាទេគូនេះបាទມັນដឹងក៏ក្រៅដល់កម្រិតណាទេតេតងតនឹងអត្ថបទព័ត៌មានក៏មានប៉ុណ្ណឹងដែរជួយចំក្រោយ បដាលខេអេសូមជម្រាបលាបសលបៈគុណខ្មែរជាកេរ្តិ៍ដំណែលវិទ្យបានតាមានប្រវត្តិដ៏យូរលងមានប្រវត្តិដ៏អស្ចារ្យសលបៈខ្មែរគុណល្បីក្នុងលោកាប្រទេសជាឆ្លាតក្នុងโลกតែក៏ពោតសាសោថាខ្មែរគុណខ្មែរខ្លាំង